trong rừng lên trường trường thẳng.
mình toàn một gì đó. ចឹងមានវិញ្ញាណជោគជ័យឲ្យតែអ្នកជោគជ័យផ្ដល់បរិបទតែគេធ្វើបានជោគជ័យឲ្យតែផ្ដល់បរិបទអ្វីដែលគេធ្វើវាអាចជោគជ័យដែរយើងតែខ្លះជោគជ័យហើយមិនផ្ដល់ទាំងអស់ចិត្តទៅទៀតយើង